យើងមកមើលការកែលំហាត់បាទទៅទៅនឹងការកំណែលំហាត់នៅក្នុងមេរៀន DNA ជពូមានសិនតិចនឹងក្នុងជពូទី5នេះបាទអញ្ចឹងដើម្បីខាត់ពេលយើងចូលទៅកាន់តែម្ដងទៅបាទអញ្ចឹងលំហាត់របស់យើងគឺថា molecule ADN 1មាន nucleotide ប្រភេទ R បាទប្រភេទ R ចំនួន 120,000 ហើយវាមានប្រហែលជា 20% nucleotide ទាំងអស់បាទសំណួររបស់គេគឺសួរឬក៏រោគភាគរយបាទរោគភាគរយនៃ nucleotide បាទហើយចំនួនខហ្នឹងគឺរោគចំនួនបាទរោគចំនួននៃ nucleotide ប្រភេទនីមួយនីមួយចំនួនកគឺរោគប្រវែង molecule ADN បាទឲ្យគិតជាមីក្រូម៉ែត្របាទចំនួនខបាទយើងរោគចំនួនចំហៀនបាទនៃ molecule ADN ហ្នឹងតើមានប្រមាណចំហៀនចំនួនងោសំនួនងោសួររោគសម្ព័ន្ធអ៊ីត្រូសែនបាទសម្ព័ន្ធអ៊ីត្រូសែនរបស់ ADN ហ្នឹងហើយសំនួរចបាទរោគសម្ព័ន្ធអ៊ីត្រូសែនរបស់ ADN ដែរប៉ុន្តែរោគរវាង C ហ្នឹងនិង C បាទសំណួរឆបាទរោគចំនួននៃ nucleotide សេរីបាទរោគចំនួននៃ nucleotide សេរីនៅពេលដែលវាស្វែងដំឡើងទ្វេ5ដងតើតើមាននៃ nucleotide សេរីប៉ុន្មានបាទអញ្ចឹងយើងចូលមកកាន់មកបាទចម្លើយកគឺយើងរោគភាគរយនៃ nucleotide ប្រភេទនីមួយនេះមួយបាទអញ្ចឹងយើងមានបំរាប់មកថា nucleotide របស់ ADN A បាទគណីមានជា nucleotide សរុបទេបាទជា nucleotide របស់ A តាមបំរាប់ប្រធានបាទហើយមានប្រហែលជា 20% អញ្ចឹងយើងទៅធ្វើតាមកូកាមបិញបាស A ភ្ជាប់ T C ភ្ជាប់ C មកបាទដល់យើងដឹងថាភាគរយ A និងភាគរយ T ស្មើគ្នាហើយភាគរយ C និងភាគរយ C ស្មើគ្នាដូច្នេះយើងអនុយទាំង4នឹងស្មើ 2A បាទ 2A បូកនឹង 2C យើងបាន 100% ឬក៏យើងអាចថា A បូក C ស្មើ 50% បាទឬក៏ a ភាគរយ a បូកភាគរយ c បាទភាគរយ c ស្មើឲ្យ50ពោះ100ចែក2ស្មើ 50% ណាអញ្ចឹងបើយើងទាញបាន c បាទ c ស្មើឲ្យ100ចែក2ស្មើ50នឹងឯងបាទយើងចង់រក c យើងទាញយក100ចែក2ដកឲ្យភាគរយ a មកបើយើងស្គាល់ភាគរយ a ហើយភាគរយ a យើងស្គាល់ទេយើងស្គាល់ 20% អញ្ចឹងដកមកបាន 30% អញ្ចឹងនៃ nucleotide នីមួយៗយើងអាចថា A ស្មើ T នឹងស្មើ 20% ហើយ C ស្មើ C ស្មើ 30% នឹងមកបាទខយើងរកចំនួននៃ nucleotide ប្រភេទនីមួយៗបាទរកចំនួនអញ្ចឹងយើងដឹងថា A យើងដឹងហើយ 120,000 បាទហើយមាន 20% អញ្ចឹងយើងអាចយើងស្គាល់ភាគរយ A យើងស្គាល់ចំនួននៃ nucleotide A យើងអាចទាញរក M បាទជា nucleotide សរុបតាមរូបមន្តយើងតាមសម័យកាលនឹងតាមរូបមន្តនឹងយើងយកចំនួននៃភាគរយ A នៃ molecule A A គុណនឹង100ចែកឲ្យភាគរយ A បាទ 20% នឹងគឺភាគរយ A អញ្ចឹងយើងទទួលបានប្រាប់60,000អញ្ចឹងដោយសេយើងស្គាល់ថាមាន 30% តាមសំណួរកមិញហ្នឹងដូច្នេះយើងអាចទាញរកមូលរូបមន្តទាញរកសេស្មើឲ្យ60បាទមកឲ្យសំតោស600,000នេះដែលជាមួយ nucleotide សរុប M គុណនឹង 30% ចែកឲ្យ100នឹងមកយើងឃើញសេក៏បានឬក៏យើងអាចតាមរូបមន្តនេះក៏បានឬក៏យើងទាញដាក់ថាសេស្មើឲ្យ
c ស្មើឲ្យ m ដកឲ្យដកដក a ចាញ់អញ្ចឹងយើងឃើញ c ហើយ m យើងមាន600000ហើយយើងដក a 120000ចាញ់ទៅគឺនៅសល់180000បាទដូចនេះនៅ clear ទីប្រភេទនេះមួយណាមួយគឺ a ស្មើ t ស្មើ120000 c ស្មើ z ស្មើ180000បាទចំពោះសំណួរគោវិញគឺរកប្រវែងមកគឺជាមីក្រូម៉ែត្រអញ្ចឹងយើងបកឲ្យបំរាប់មកគេថានុយក្លឿទៀត1បាទអានេះគឺសមត្ថកម្មយើងទៅសេបំរាប់នឹងម៉ូតយើងសេសមត្ថកម្មនឹងម៉ូតថានុយក្លឿទៀត1មានប្រវែង 0.34 ណាណូម៉ែត្រអានេះគឺជាសានណាណូម៉ែត្រណាហើយ ADN គឺជាច្រវាក់ទ្វេបាទគាត់ថាវាច្រវាក់ទ្វេអញ្ចឹងគឺយើងត្រូវចែកវានឹង2បាទដូច្នេះនៅមកយើងទាញបានប្រវែងរបស់វាស្មើឲ្យm ធំចែកឲ្យ2គុណនឹង 0.34 ណាណាណូម៉ែត្រយើងដឹងហើយនុយក្លឿទៀតសរុប600000នេះចែកនឹង2ទៅយើងគុណនឹង 0.34 យើងបានប្រវែងនេះគឺជាណាណូម៉ែត្រទេអញ្ចឹងយើងបំបែកណាណូម៉ែត្រទៅមីក្រូម៉ែត្រស្មើនឹងអាប់សេគុណដក3ដូច្នេះយើងកាត់ក្បៀសមកយើងបាន102មីក្រូម៉ែត្របាទជាញឹកទៅចំនួនខោបាទសំនួនខោគឺរកចំហៀនបាទយើងដឹងយើងអាចវាចាមកថាមួយចំហៀនមានប្រវែង 0.34 ណាណូម៉ែត្របាទអញ្ចឹងនៅមកយើងបានដោយសារយើងស្គាល់ប្រវែងយើងស្គាល់ប្រវែងតាមរូបមកតាមចម្លើយមុននឹងយើងស្គាល់ប្រវែងវាដូច្នេះប្រវែងនេះយើងគិតជាណាណូម៉ែត្រណាអញ្ចឹងយើងបានប្រវែងចែកឲ្យ 3.4 ណាណូម៉ែត្រអញ្ចឹងប្រវែងយើងស្គាល់បាទ102000ចែកឲ្យ 3.4 យើងបាន30000បាទដូច្នេះចំហៀនរបស់ molecule ADN គឺមាន30000ចំហៀនបាទចំពោះចំនួនសម្ព័ន្ធ hydrogen យើងអាចវាចាថា A ភ្ជាប់ T ដោយសម្ព័ន្ធ hydrogen 2 C ភ្ជាប់ Z ដោយសម្ព័ន្ធ hydrogen 3បាទយើងនឹងហើយវាជាប់ដោយសម្ព័ន្ធ hydrogen 3ដូច្នេះចំនួនសម្ព័ន្ធ hydrogen សរុបបាទអញ្ចឹងយើងបាន L បាទស្មើឲ្យ 2R + 3C បាទដោយសារ 2R នឹងសម្ព័ន្ធ2ជាន់ 3C នឹងសម្ព័ន្ធ3ជាន់ដូច្នេះនុយក្លឿទៀត A មាន 120000 ហើយនុយក្លឿទៀត C មាន 180000 យើងស្គាល់ហើយបាទដូច្នេះនាំឲ្យចំនួនសម្ព័ន្ធ hydrogen សរុបនឹងគឺយើងបាន12 × 2 × 12 120000 គុណនឹង2 13 គុណនឹង180000យើងបាន 770000 បាទអញ្ចឹងសម្ព័ន្ធ hydrogen សរុប 770000 បាទចំនួនចោសំនួនចោគឺរកសម្ព័ន្ធ hydrogen តែ C និង C ទេយើងដឹងថា C និង C ភ្ជាប់ដោយសម្ព័ន្ធ hydrogen 3ដូច្នេះយើងបានរូបមន្តសម្ព័ន្ធ hydrogen ស្មើឲ្យ3 C ឬក៏3 Z នឹងបាទអញ្ចឹងយើងយក3គុណនឹង180000មកយើងទទួលបាន54000ដែលជាសម្ព័ន្ធ hydrogen រវាង C និង Z អាហ្នឹងចុះបើសិនយើងចង់រកសម្ព័ន្ធ hydrogen រវាង A បាទ A នឹង T វិញយើងអញ្ចឹង A នឹង T ដោយសម្ព័ន្ធ hydrogen 2ជាន់ដូច្នេះបាទសម្ព័ន្ធ hydrogen នៃ A នឹង T បាទ A នឹង T ស្មើឲ្យ2គុណនឹង A បាទ2គុណនឹង A អញ្ចឹងមកពីព្រោះវា2ជាន់អញ្ចឹងមកបាទអានេះសោះ A បាទមិននឹងអត់សូវដិតបាទសំណួរឆវិញសំណួរឆឲ្យរកចំនួននុយក្លឿទៀតសេរីបាទនៅពេលស្វ័យដំឡើងទ្វេ5ដងអញ្ចឹងយើងវាចាដូចមុនមកថាដោយនុយក្លឿទៀត1បានដំឡើងទ្វេបង្កើតកូន
កូន2បាទដូច្នេះ nucleotide សរីសម្រាប់ដំឡើងធ្វើ n ដងស្មើឲ្យ m' បាទ m' nucleotide សរីស្មើឲ្យ m បាទ nucleotide សរុបគុណឲ្យ2ស្មើគុណ n ដង1 n ជាចំនួនដងដូច្នេះដូចថាវាដំឡើង5ដងណា5ដងដូច្នេះ n ដង1បាទ2ស្មើគុណ5ដង1គុណ1 nucleotide សរុបគឺ600000គុណ600000តែយើងបាន190មកបាទ1920000បាទអញ្ចឹងដើម្បីស្វែងដំឡើងធ្វើ50ដងអត់សំដៅ5ដងយើងត្រូវការនុយក្លឿទីតសេរីសរុបបាទឬក៏យើងអាចថា1 192 * 10 * 5អញ្ចឹងក៏បានណាអត់កន្លែងនេះមិនអត់ដាច់អញ្ចឹងโอเคតែនេះគឺលំហាត់អនុវត្តបាទលំហាត់អនុវត្តនឹងមានចម្លើយស្រេចហើយបាទយើងអាចទី1គឺរកចំនួន ADN ដែលមានប្រវែង0គេឲ្យមូលគឺ ADN គេប្រហែលប្រវែងបាទហើយគេសួររកចំនួននុយក្លីអទីតសំណួរកសួររកចំនួននុយក្លីអទីតសំណួរខបាទសំណួររកនុយក្លីអទីតសេរីហើយសំណួរកគឺរកសម្ព័ន្ធអ៊ីដ្រូសែនបាទហើយសំណួរទី2គឺគេឲ្យបាទភាគរយអាហើយគេប្រាប់ថាសេនេះច្រើនជាងភាគរយអា4400នុយក្លីអទីតណាវាច្រើនជាងអញ្ចឹងមានន័យថាសេស្មើឲ្យអានឹងបូកឲ្យ4400ណាបាទតើមកគេឲ្យយើងគណនានុយក្លីអទីតនីមួយនីមួយចំនួននុយក្លីអទីតនីមួយនីមួយរកប្រវែងបាទនឹងមូលគីល ADN ពេលស្វែងដំណឹងធ្វើ4ដងបាទអញ្ចឹងយើងអាចធ្វើមកហើយផ្ទៀងនឹងចម្លើយនឹងមើលបាត់ត្រូវឬក៏យើងអាចមើលវីដេអូបន្តទៀតខ្ញុំនឹងធ្វើវីដេអូដើម្បីដោះស្រាយលំហាត់មួយមួយនឹងបាទហើយបាទសំណួរទី3គឺរកមូលគីល ADN ដែលមានផលបូកបាទផលបូកនុយក្លីទីត A និង T នឹងស្មើឲ្យ 30% បាទនៃនុយក្លីទីតទាំងអស់បាទហើយមានសម្ព័ន្ធអ៊ីដ្រូសែនសរុបបាទនេះ29,800បាទហើយគេសួររកចំនួននុយក្លីទីតនីមួយនីមួយដូចមុនអញ្ចឹងហើយប្រវែងហើយនឹងម៉ាស់បាទម៉ាស់នឹងគេប្រាប់ឲ្យដោយសារនុយក្លីអទីត1មាន3000ខ្នាតកបោអញ្ចឹងបើសិនយើងស្គាល់នុយក្លីអទីតនុយក្លីអទីតសរុបបាទយើងអាចគុណនឹង300ខ្នាតកបោទៅយើងឃើញម៉ាស់ហើយបាទចម្លើយមានហើយហើយចំនួនសំណួរទី4បាទមូលគីល ADN គឺគេប្រាប់សម្ព័ន្ធអ៊ីដ្រូសែនវាង A និង T នឹងស្មើនឹង C និង C ស្មើ C និង C ស្មើឲ្យ3.1 គុណនឹង3គុណនឹង10សេគុណ4អដូច្នេះគណនាចំនួននុយក្លីអទីតនីមួយនីមួយហើយនឹងរកប្រវែង ADN បាទចម្លើយនេះខុសដែរបាទចម្លើយនឹងអត់ទាន់ត្រូវទេបាទសុំទោសអញ្ចឹងយើងរកចម្លើយថ្មីមកហើយខ្ញុំធ្វើវីដេអូបន្តដើម្បីបង្ហាញពីរបៀបដោះស្រាយលំហាត់នីមួយពី1 14នឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទសប្តាហ៍នេះសូមអរគុណ